ប្រិមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដូចតទៅមិនមែនសំដែងក្រោយវិលត្រឡប់ទៅជាមួយភរិយាវិញអាយ៉ាដាំហ៊ុនជាមកវត្តអ៊ុនឡោមហើយប្រាប់ថាដេកនៅវត្តកាលពីពេលថ្មីៗកន្លងទៅនេះអាយ៉ាដាំហ៊ុនជាបានបង្ហោះរូបថតជាមួយស្រីម្នាក់ដែលមិនមែនជាប្រពន្ធដើមបងក៏ឲ្យមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីសំដេចតេជោត្រូវជាពូបានឃើញហើយការជាចម្ងល់ស៊ូត្រង់ៗទៅកាន់ក្មួយនោះបង្ហោះជាប់ជា
Facebook Hon Chi, Bong Ha Rup Top Jamui Sri Mane, Dai Kim Jota Su, Tai Chi Propon Hon Chi, Ruchi Sri Hon Chi, Pum Min Jam Lai Namu Jet Late, Rob Teng Hon Chi, Gorman Cheng Mop and Plu Dai, Dam Bai Dung Chabata, Tai Chi Propon Srap Chabab, Ruchi Sri Jok Dai Gay, Yum Bong Kam Jet Pra Pai Plo Karo Bok Yum, Dam Bai Su Ben Jet the Hon Chi Tub Chabab. One time learned the Tlank Nong Piti Bakaratan Sang Song, Bin Chlong Katan Le Mekong, Nung Plo Chop the Kat Graje, Gapiting IT. ពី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 ព
់ពុកក៏មានការឈឺចាប់ផងដែរតួយ៉ាងណានៅថ្ងៃទី3ខែមករាឆ្នាំ2023នេះសម្តេចតេជោបានបង្ហោះរូបថតជាចានសัญลักษณ์ហើយបញ្ជាក់ថាល្ងាចនេះប្រើពេល2ម៉ោងដើម្បីហាត់វាយកូនគោលនៅតារាងក្បែរផ្ទះចូលឆ្នាំសកលមិនបានសម្រាកទេព្រោះកម្មវិធីការងារជាមួយនឹងការវាយបានល្អក៏បានទទួលព័ត៌មានពីណេតសវឿនដែលជាអ្នកសម្របសម្រួលឲ្យប្អូនប្អូនថាហ៊ុនជានឹងវិលត្រឡប់ទៅនៅជាមួយភរិយានិងកូនកូនវិញខ្ញុំកាន់តែសប្បាយចិត្តដែលឃើញក្មួយក្មួយចេះរួមរុំគ្នាដោះស្រាយបញ្ហាគ្រួសារបានយ៉ាងល្អងាកមកឯកឧត្តមហ៊ុនជាក្រោយពីទៅចូលរួមជាមួយប្រពន្ធវិញនោះនៅថ្ងៃទី4ខែមករាឆ្នាំ2023នេះបានទៅវត្តអនឡោមជួបជាមួយសម្តេចព្រះមហាសង្ឃរាជទេពងហើយក៏ប្រាប់យ៉ាងខ្លីថាក្មេងវត្តអនឡោមដាច់បាយយប់នេះមិនចូលផ្ទះទេដេកនៅវត្តហើយទៀតបន្ថែមលើសនេះនៅថ្ងៃទី5ខែមករាអាយ៉ាដាំបានបង្ហោះរូបថតជាចានសញ្ញាទៀតហើយបញ្ជាក់ថាទី5ខែ1ឆ្នាំ2023ព្រះរាជពិធីចម្រើនអាយុវណ្ណមង្គល92ជាងចូល93ព្រះវស្សាសម្តេចកតេឧទ្ទេសបណ្ឌិតទេពងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាក្រោយមកនៅល្ងាចថ្ងៃដដែលអាយ៉ាដាំហ៊ុនជាបានបង្ហោះរូបថតមួយសញ្ញាជុំគ្នានៅឯវត្តហើយប្រាប់ថាព្រោះតែគោរពស្រឡាញ់ខ្ញុំចូលចិត្តក្តីស្ងប់ដោយមិនរំខានអារម្មណ៍អ្នកដទៃព្រោះអារម្មណ៍មនុស្សវាតែងតែខុសៗគ្នាបាទក្តីស្រឡាញ់ទៅលើអ្វីមួយឧទាហរណ៍ដូចជាការគោរពស្រឡាញ់ដល់ព្រះពុទ្ធសាសនានិងវត្ថុស័ក្តិសិទ្ធិជាដើមគឺចេញពីបេះដូងពិតៗអ្វីក៏ដូចគ្នាមិនមែនជាការសម្ដែងបានហឹកតែដេកនៅវត្តដីសុកទៀន